ទីបំផុតតារាសម្ដែងស្រីថៃចេនីនិងស្វាមីស្ងប់ចិត្តពេលរឿងមួយនេះចិត្តបញ្ចប់ក្រោយរងចាំអស់ជាយូរខែប្រិមិត្តប្រកាសជាចាំជាក់ជាមិនខានអំពីរឿងរ៉ាវរបស់តារាសម្ដែងស្រីថៃជួមុខគឺអ្នកនាងចេនីនិងស្វាមីរបស់អ្នកនាងគឺលោកមីគីដោយកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2020កន្លងទៅនាងនិងស្វាមីបានចេញមុខប្តឹងអ្នកកាត់តរូបភាពនៅក្នុងបណ្ដាញសង្គមអំពីកូនស្រីនាងដែលបញ្ហានេះបានធ្វើឲ្យនាងប៉ះពាល់កិត្តិយសយ៉ាងខ្លាំងជាពិសេសកូនស្រីរបស់នាងដែលនៅតូចមិនទាន់ដឹងអីផងបែជាត្រូវទទួលរងការបូលីដែលឡាយបន្ទាប់ពីនាងនិងស្វាមីបានផ្ដល់ភារកិច្ចនោះទៅឲ្យដៃប៉ូលីសរួចរាល់កាលពីពេលកន្លងទៅនោះក៏ស្រាប់តែនៅក្នុងថ្ងៃទី8ខែមិនិនាឆ្នាំ2021នាងនិងស្វាមីបានចេញមកបង្ហោះសារដ៏សែនសប្បាយរីករាយមួយដោយក្រុមសមត្ថកិច្ចប៉ូលីសបានជូនដំណឹងពីកំណត់មុខសញ្ញាអ្នកដែលធ្វើរឿងនោះបានហើយដោយប៉ូលីសកំពុងតែចាត់ការទៅតាមនីតិវិធីច្បាប់នៅក្នុងឱកាសនោះនាងនិងស្វាមីក៏បានថ្លែងអំណរគុណដល់ក្រុមសមត្ថកិច្ចដែលប្រឹងប្រែងដំណើរក្តីនិងស៊ើបអង្កេតបានយ៉ាងរហ័សហើយនាងក៏អរគុណមហាជនអ្នកគាំទ្រដែលតែងតែបារម្ភពីនាងនិងក្រុមគ្រួសាររបស់នាងរហូតមកចាប់មកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីទី1ដែលតកតងទៅនឹងតារាសម្ដែងស្រីថៃដ៏មានប្រជាប្រិយភាពគឺអ្នកនាងចានីនៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តាប់ក៏ដូចជាទេសនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងមកដឹងថាតើគូស្នេហ៍តារាថៃណាខ្លះដែលត្រូវបានគេសរសើរថាជាគូស្នេហ៍ដែលគួរឲ្យស្រឡាញ់និងស្វីតប្រចាំឆ្នាំ2020និង2021នេះនៅក្នុងវិស័យកំសាន្តថៃឃើញថាតារាប្រុសស្រីជាច្រើនគូបានសាងសម្ព័ន្ធភាពស្នេហាព្រមទាំងបានបង្ហាញមហាជនឲ្យបានដឹងដោយគ្មានលាក់បាំងអ្វីឡើយនៅក្នុងនោះមហាជនគ្រប់ទិសទីបាននឹងកំពុងតែចាប់អារម្មណ៍លើតារាថៃ4គូដែលមានភាពល្បីល្បាញខ្លាំងនៅក្នុងពិភពកំសាន្តថៃរួមទាំងជាគូស្នេហ៍ដែលគួរឲ្យស្រឡាញ់និងស្វីតជាងគេផងដែរទី1លោកណាដេតនិងកញ្ញាយ៉ាយ៉ាគូស្នេហ៍លោកណាដេតនិងកញ្ញាយ៉ាយ៉ាគឺមានទំនាក់ទំនងស្នេហានឹងគ្នាប្រមាណជិត10ឆ្នាំមកហើយដោយថ្មីៗនេះនៅក្នុងថ្ងៃទី14ខែកុម្ភៈអ្វីដែលធ្វើឲ្យមហាជនភ្ញាក់ផ្អើលនោះគឺលោកណាដេតបានពញ្ញាអារម្មណ៍កញ្ញាយ៉ាយ៉ាដោយចំណាយទឹកប្រាក់រាប់ម៉ឺនដុល្លារដើម្បីដាក់បង្ហាញរូបស្វីតរបស់ពួកគេនៅលើផ្ទាំងប៉ាណូពាណិជ្ជកម្មធំធំតាមដងវិថីជាច្រើនកន្លែងនៅក្នុងប្រទេសថៃទី2លោកវែនិងកញ្ញាបេឡាសម្រាប់គូស្នេហ៍8ឆ្នាំរវាងលោកវែនិងកញ្ញាបេឡាគឺមិនសូវបានបង្ហាញភាពអែមហែមជាមួយគ្នាច្រើនឡើយសម្រាប់ថ្ងៃបុណ្យនៃក្តីស្រឡាញ់លោកវែគឺគ្រាន់តែទិញផ្កាមួយបាច់ជូនកញ្ញាបេឡាតែប៉ុណ្ណោះហើយពួកគេក៏មិនបានជួបគ្នាដែរដោយសារតែអ្នកទាំងពីរមានញឹកនឹងការងាររៀងៗខ្លួនក៏ប៉ុន្តែសម្រាប់គូស្នេហ៍មួយគូនេះបើទោះបីជាមិនបង្ហាញនៅលើបណ្ដាញសង្គមច្រើនមែនក៏ប៉ុន្តែក្តីស្នេហ៍របស់ពួកគេគឺពិតជាផ្អែមល្ហែមយ៉ាងខ្លាំងទី3លោកម៉ាកនិងកញ្ញាគីមបឺលីរីឯលោកម៉ាកនិងកញ្ញាគីមបឺលីគិតមកទល់នឹងពេលនេះគឺមានរយៈពេល7ឆ្នាំហើយដែលអ្នកទាំងពីរបានតាក់តងមានស្នេហាជាមួយគ្នាក៏ប៉ុន្តែអ្នកទាំងពីរបានបង្ហាញភាពអែមល្ហែមដាក់គ្នាកាន់តែខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃមិនចេះចិនណាយឡើយចានឹងគូចុងក្រោយទី4គឺលោកទឿចន្ទវិទ្យនិងកញ្ញាម៉ៃដាវិកាចំណែកឯស្នេហារវាងលោកទឿនិងកញ្ញាម៉ៃវិញគឺស្វីតមិនធម្មតានោះទេហើយនៅក្នុងថ្ងៃទី14ខែកុម្ភៈកន្លងទៅលោកទឿចន្ទវិទ្យក៏បានទិញផ្កាមួយបាច់ពណ៌សយ៉ាងស្រស់ស្អាតសម្រាប់កញ្ញាម៉ៃដាវិកាផងដែរជាពិសេសពួកគេបានពាក់ឲ្យគូស្នេហ៍ថតបង្ហោះអួតแฟนๆគ្រប់ទិសទីថែមទៀតផងចាប់ម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2ដែលតកតងទៅនឹងតារាថៃល្បីៗដែលមានទំនាក់ទំនងស្នេហាជាមួយគ្នាចំនួន4គូដែលពួកគេត្រូវបានមហាជនជាច្រើនសរសើរថាជាគូស្នេហ៍ដែលគួរឲ្យស្រឡាញ់និងស្វីតខ្លាំងទៀតផងចា៎ហើយសម្រាប់ព័ត៌មាននេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមបង្វែររំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តាប់ក៏ដូចជាទេសនាព័ត៌មានទី3ជាបន្តទៀត
ចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងលោកខេមរៈស្រីមុនថកែកាន់តែថ្នមបើកដៃឲ្យតាមចិត្តតារាចម្រៀងលោកខេមមុនថៃហៅខេមរៈស្រីមុនត្រូវបានគេមើលច្បាស់ថាពេលនេះថកែហងមាសបានយកចិត្តម្ចាស់បាត់ពឺតពឺតរូបនេះកាន់តែខ្លាំងឡើងខ្លាំងឡើងជាពិសេសគឺក្រោយពេលដែលតារាចម្រៀងស្នូលរបស់ហងមាសលោកព្រាបសវត្តបានដើរចេញពីហងមាសទៅចូលផលិតកម្មកាឡាក់ស៊ីណវត្រាជាង6ខែមកនេះការដែលមហាជនមើលឃើញថាលោកខេមរៈស្រីមុនត្រូវបានម្ចាស់ផលិតកម្មហងមាសយកចិត្តទុកដាក់កាន់តែខ្លាំងនោះគឺតាមរយៈសកម្មភាពដូចជាលោកខេមរៈស្រីមុនបានយកភរិយាលោកគឺអ្នកនាងផូលីទៅដឹកនាំសម្ដែងបទចម្រៀងល្បីៗរបស់ខ្លួនស្ទើរតែគ្រប់បទទាំងអស់តែម្ដងខណៈដែលក្មួយស្រីទាំងពីររបស់ស្រីមុនដែលកាលពីមុនមិនធ្លាប់សម្ដែង MV នៅផលិតកម្មណាតើសោះនោះបែរជាបានតំណែងតួឯកនៅក្នុងបទចម្រៀងល្បីៗរបស់លោកខេមរៈស្រីមុនស្ទើរតែគ្រប់បទហើយតារាសម្ដែងផ្សេងៗទៀតដែលធ្លាប់មានឈ្មោះបោះសម្លេងនោះគឺមកធ្វើជាតួរងរបស់ក្មួយស្រីស្រីមុនក៏មានដែរតែស្នេហ៍ជននិយាយថាការដែលថកែហងមាសផ្គាប់ចិត្តស្រីមុននៅពេលនេះក៏ព្រោះតែផលិតកម្មធំនេះដឹងច្បាស់ថាក្រៅពីស្រីមុនគឺគ្មានតារាណាដែលអាចយកទៅប្រជែងនិងទប់ទល់ជាមួយអតីតតារារបស់ហងមាសដែលល្បីល្បាញបំផុតគឺលោកព្រាបសវត្តដែលកំពុងតែឈរជើងនៅកាឡាក់ស៊ីនោះឡើយក៏ប៉ុន្តែចំណុចពិសេសនោះគឺហងមាសចង់ចងជើងស្រីមុនកុំឲ្យដើរចូលផលិតកម្មកាឡាក់ស៊ីអ្នកនិពន្ធបទភ្លេងម្នាក់នៅហងមាសបានដឹងថាពេលនេះហងមាសមិនមែនតែបើកដៃឲ្យស្រីមុនយកសាច់ញាតិរបស់ខ្លួនមកនិពន្ធដឹកនាំ MV នោះទេតែតាមលោកដឹងតារាណានៅហងមាសក៏អាចធ្វើបានដូចតែគ្នាដែរឲ្យតែពួកគេមានសមត្ថភាពអ្នកនិពន្ធរូបនោះបានបន្ថែមថាផលិតកម្មមួយនេះឲ្យតែគេគិតថាការងារនោះធ្វើទៅចំណេញផលិតកម្មគេគឺគេមិនហាមឃាត់ឡើយយ៉ាងណាអ្នកនិពន្ធល្បីឈ្មោះរូបនោះទទួលស្គាល់ថាហងមាសនឹងមិនបណ្ដោយឲ្យសេរីមុនទៅចូលកាឡាក់ស៊ីដោយព្រាបសវត្តឡើយក្រោយពីល្បីបាត់ពឺតពឺតលោកខេមរៈស្រីមុនពេលនេះកំពុងតែមានសង្ឃឹមបាត់ក្រមុំឥឡូវចាស់ចាស់ម្លេះសម្រាប់បុណ្យចូលឆ្នាំខ្មែរខណៈដែលឆ្នាំ2020-2021គេឃើញមានតែតារា3ដួងប៉ុណ្ណោះដែលលេចធ្លោជាងគេគឺលោកព្រាបសវត្តលោកខេមរៈស្រីមុននិងកញ្ញាតន់ច័ន្ទសីមាចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី3ដែលតកតងទៅនឹងចាលោកខេមរៈស្រីមុននៅពេលនេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនេះខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទេសនាព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយទាំងអស់គ្នាចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយចាសសម្រាប់ព័ត៌មានទី4នេះគឺតកតងទៅនឹងសំងំសំងំកញ្ញាច័ន្ទស្រីរតភ្ជាប់ពាក្យគូដណ្ដឹងថ្មីជាអ្នកនៅក្រៅរង្វង់សិល្បៈបើទោះបីជាមានកូវីដ19ផ្ទុះខ្លាំងក៏ពិតមែនតែពិធីភ្ជាប់ពាក្យរបស់តារាសម្ដែងកញ្ញាច័ន្ទស្រីរតបានប្រព្រឹត្តទៅយ៉ាងរលូនកាលពីថ្ងៃទី8ខែមិនិលកន្លងទៅនេះដោយមានការចូលរួមពីសំណាក់អ្នកសិល្បៈមួយចំនួនផងដែរអ្វីដែលចាប់អារម្មណ៍គូដណ្ដឹងរបស់កញ្ញាច័ន្ទស្រីរតគឺជាអ្នកនៅក្រៅរង្វង់សិល្បៈមិនមែនជាតារាចម្រៀងអណ្ដានោះឡើយគេចាំបានថាកន្លងមកកញ្ញាច័ន្ទស្រីរតនិងលោកអណ្ដាធ្លាប់អះអាងថាពួកគេគឺជាគូស្នេហ៍និងត្រៀមចូលរោងការជាមួយគ្នាហើយដែលកាលនោះអ្នកទាំងពីរថែមទាំងបានបង្ហាញរូបភាពនៅក្នុងឈុតកូនកំឡោះកូនក្រមុំយ៉ាងស័ក្តិសមនឹងគ្នាទៀតផងក៏ប៉ុន្តែគួរឲ្យស្ដាយភ្ជាប់ពាក្យកាលពីថ្ងៃទី8កន្លងទៅនេះគូដណ្ដឹងរបស់កញ្ញាច័ន្ទស្រីរតបែរជាមិនមែនតារាចម្រៀងលោកអណ្ដាដែលធ្វើឲ្យអ្នកគាំទ្រមានការចាប់អារម្មណ៍យ៉ាងខ្លាំងតែម្ដងកន្លងមកគេពំដែដឹងថាអ្នកទាំងពីរចែកផ្លូវគ្នាតាំងពីពេលណានោះទេអនាគតស្វាមីរបស់កញ្ញាច័ន្ទស្រីរតមានឈ្មោះថានៅខេមរាលោកមិនមែនជាអ្នកនៅក្នុងចង្កោមសិល្បៈនោះទេពិធីភ្ជាប់ពាក្យរបស់តារាសម្ដែងស្រីសម្បល់ស្រអែមស្រស់រូបនេះក៏មានការចូលរួមអបអរសាទរពីសមាជិកមិត្តភ័ក្តិនៅក្នុងសិល្បៈមួយចំនួនដូចជាអ្នកនាងចនច័ន្ទលក្ខណាសានសមាលីស្រីពៅនិងលោករតនពិសិដ្ឋជាដើមហើយក្រៅពីនោះក៏មានវត្តមានរបស់លោកជំទាវហ៊ុនស៊ីណាតចូលរួមផងដែរតែយ៉ាងណាកញ្ញាច័ន្ទស្រីរតបានបញ្ជាក់ថានឹងដឹកដៃអនាគតស្វាមីចូលរោងជ័យនៅពេលណាឡើយអ្វីដែលចាប់អារម្មណ៍ចុងក្រោយនេះកញ្ញាច័ន្ទស្រីរតមិនសូវមានសកម្មភាពថ្មីៗនៅក្នុងសិល្បៈដូចមុនទេភាគច្រើននាងចំណាយពេលវេលាមកពង្រឹងការងារចំនួនវិញម្ដង
ចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីទី4ដែលតកតងទៅនឹងតារាសម្ដែងស្រីកញ្ញាច័ន្ទស្រីរតន៍នៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសន្តាប់ក៏ដូចជាទស្សនាចាខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា